ូនសផងបើព្រមស្រឡាញ់បងថាបងនេះមិនឲ្យព្រួយយោដល់តែពេលស្រូវទុំលក់ទិញមាសឲ្យមុំលក់ស្រូវមួយកថាងដើរលេងចូលឆ្នាំតើអូននឹងព្រមទេតើអូននឹងព្រមទេអូនអូនយោយោតើអូននឹងព្រមទេអូនយោតើអូននឹងព្រមទេការងារបងអ្នកធ្វើស្រែថាបងធ្វើស្រែនឹងអក្របីបើសិនជាអូនអ្នកអបែតីខ្លាយអើយតើអូននាងចង់បានអីឲ្យតែនួនអងព្រមអស្រដីនាងអើយបងព្រមធ្វើតាមអត់ទាំងអស់តាមតាមធ្វើតាមអត់ទាំងអស់តាមតាមធ្វើតាមអត់ទាំងអស់មានស្រែមានដីមានប្រាក់វល់លៀនដល់ពេលជួបអូនថាបងអៀនអើយអៀនមិនដឹងថានាងអូនគិតឲ្យយ៉ាងណាអូនគិតឲ្យយ៉ាងណាយូនយូនអូនគិតឲ្យយ៉ាងណាសុខទុក្ខឲ្យយ៉ាងណាសុខទុក្ខឲ្យយ៉ាងណាសុខសុខសុខទុក្ខឲ្យយ៉ាងណាសុខសុខសុខទុក្ខឲ្យយ៉ាងណាយ៉ាងណាអូនអូនអូនគិតឲ្យយ៉ាងណាយ៉ាងណា
ទុកឲ្យយ៉ាងណាសុខសុខសុខទុកឲ្យយ៉ាងណាសុខសុខសុខទុកឲ្យយ៉ាងណា